សាច់គោតកួនបោះអ៊ីធីដាញ៉ាំនៅផ្ទះអត់ឆ្ងាញ់ទេបងប្អូនតតែមកញ៉ាំនៅកន្លែងទឹកធ្លាក់ជាបើថាជាតិតែម្ដងចាយើងអង្គុយញ៉ាំស្ដាប់ទឹកធ្លាក់ទឹកហូរអញ្ចឹងណាបងប្អូននិយាយថាអូយ fresh មិននិយាយតែម្ដងហើយកន្លែងទឹកធ្លាក់នេះបងប្អូនមាននៅកន្លែងណាឆ្ងាយគឺនៅខាងប្រៃនប់យើងនៅបងប្អូនយើងមកពីកំពង់សោមគឺនៅខាងឆ្វេងដៃឥឡូវផ្លូវគេធ្វើចាក់ឲ្យបៃតងថ្មីយកបងប្អូនមើលតាម Google Map ក៏បានដែរគាត់ថាបងប្អូនត្រូវបត់តាមផ្លូវដែលមានចាក់បេតុងហើយចឹងមកបងប្អូនគឺថាផ្លឹងស្អាតតែម្ដងទៅដល់កន្លែងទឹកធ្លាក់ហ្នឹងហ្មងបងប្អូនហើយទៅសភាសងខាងផ្លូវគឺថាស្អាតមែនទែនខែនៅឡើងខៀវសង្ងាបើយើងមកពីម្ពិញគឺនៅខាងស្ដាំដៃផ្លូវបេតុងថ្មីហ្នឹងបងប្អូនចានិយាយទៅម្ដងអូយស្រស់ស្រាយទៅជាក់ចិត្តហ្មងបងប្អូនអូយនិយាយថាទឹកឡើងខៀវហើយទឹកហូរមកល្មមនៅកន្លែងនេះកន្លែងគេហៅដុំថ្មពីរដុំនៅខាងលើចាទឹកកន្លែងហ្នឹងគឺមានអាងទឹកធំហើយទឹកឡើងខៀវឡើងថ្លាតែម្ដងបងប្អូនយើងចង់ហែលេងនៅនឹងក៏បានឬមកក៏ទៅកន្លែងទឹកធ្លាក់ខាងនោះក៏បានដែរប៉ុន្តែខ្ញុំឃើញកន្លែងទឹកធ្លាក់នេះខ្ញុំស្រឡាញ់ទឹកធ្លាក់ជាងអញ្ចឹងក៏ខ្ញុំនាំគ្នាមកកន្លែងទឹកធ្លាក់ទៅម្ដងភ្លាមគាត់ថាចាប់ផ្ដើមរើរៀបចំឲ្យបានបងប្អូននិយាយទៅមកតែ3នាក់ទេវិជាក៏នៅចាំផ្ទះចាខ្ញុំឆ្លៀតមកកំពង់សោមក៏ឆ្លៀតនាំគ្នាដើរលេងទៅចាប់ការងារទៅឆ្លៀតដើរលេងលំហែខួរក្បាលអញ្ចឹងណាបងប្អូនកំពុងរៀបចំហើយនេះមកហូបឲ្យយកមកចាបោះតង់អីមកកាប់ភ្លើងក៏អីលើបងប្អូននេះគឺមានកាប់ភ្លើងស្រាប់ឲ្យអស់យើងរើសតែកន្លែងចេះមកនេះងាប់ទាំងមកកាប់ភ្លើងមកបានហើយប៉ា I love you ឥឡូវខ្ញុំចាប់ផ្ដើមកាត់ភ្លើងកាត់អីព្រោះខ្ញុំមកដល់ពេលថ្ងៃដែរអញ្ចឹងហឺបាយដែរបាយថ្ងៃត្រង់នៅនឹងហ្មងទៅចានេះពីអ្នកកំពើឃើញម៉ាក់ចេះជួយណាបងប្អូនឲ្យឃើញការងារហើយនេះ view គេថាអូស្រស់ស្អាតណាបងប្អូនហើយយើងដាក់ទុកមកនិយាយថាយើងអង្គុយញ៉ាំ relax អញ្ចឹងណាអាំងសាច់អីញ៉ាំជុំគ្នាអញ្ចឹងទៅហើយខ្ញុំចាប់ផ្ដើមចិត្តតកួនសក់តកួននឹងទៅព្រោះខ្ញុំទិញយកមកសក់ខ្លួនឯងហើយបើសាច់វិញគឺខ្ញុំមានសាច់ស្រួយហើយជាមួយនឹងសាច់ច្រឡករៀងផុយដែរខ្ញុំចូលចិត្តសាច់ស្រួយនេះបងប្អូនយើងយកមកឆុងមីក៏ឆ្ងាញ់ដែរណាបងប្អូនមកពុះមកអត់ស្វិតទេឆ្ងាញ់យើងហាន់សានស្ដើងមកទុកយើងធ្វើសាច់គោតកួនតែសាច់គោតកួនខ្ញុំមកថ្ងៃនេះបងប្អូនណាខ្ញុំអត់បានដាក់ជាមួយនឹងគ្រឿងមកទេហើយណាមួយក៏ខ្ញុំអត់សូវចូលចិត្តហឹលអញ្ចឹងទៅក៏ខ្ញុំមានបានបុកខ្ទឹមបុកប្រទេសដែរចាហើយពូណាក់ក៏ចូលចិត្តបែបលក្ខណៈញ៉ាំរៀងសាបញ៉ាំជ្រលក់ជាមួយទឹកបងប្អូនចូលចិត្តហឹលអញ្ចឹងខ្ញុំបុកខ្ទឹមបុកម្ទេសហើយខ្ញុំប្រឡាក់គ្រឿងទៀតបងប្អូនណាក៏ជាតិឆ្ងាញ់ដែរចាហើយសាច់ច្រឡក់របស់ខ្ញុំហាន់ស្ដើងនេះទៅផុយល្អបងប្អូនពេលដែលយើងដាក់ចូលក្នុងខ្ទះទៅចាឆ្ងាញ់មានជាតិមកផ្ទះគេតែញ៉ាំហើយអូនេះបើយើងលក់កូនឡើងក្នុងតែក្រានហ្នឹងឡយបងអូមិនតែបើខាងលក់កូនឡើងក្នុងចាលក្ខណៈថាយើងមកកូនឡើងក្នុងនៅក្នុងជ្រួយចឹងណាដាក់មកនេះទៀតរបស់គេយាយបងប្អូនណាថាសាច់គោតកួនមកពុណាក់បានតាមញ៉ាំនៅម្ដុំទឹកជ្រោះចេះទេបាន fresh សាហាវបងប្អូនចាហើយជាមួយនឹងជីក្រាំងគោឡើងភ្នំដល់សាញ់ជីខ្ជូលអ៊ីធីដានិយាយទៅបានមិនខ្ជិលខ្ជូលមិនអ៊ីធីដាបងប្អូនចាជីក្រាំងគោឡើងភ្នំគេណាអូជាតិតែម្ដងនេះចានេះចាំឲ្យយើងខ្ជូលស្អាតទៅណានេះខ្ជូលខាងក្រោមអូយជាតិតែម្ដងក្តីសុខរបស់គ្រួសារអ៊ីធីដាមានតែប៉ុណ្្នឹងបងប្អូនសាមញ្ញលក្ខណៈថាយើងដើរលេងហើយយើងញ៉ាំសាច់អាំងធ្វើម្ហូបញ៉ាំជុំគ្រួសារចាបន្ទាប់ពីយើងធ្វើការងារងើយហត់ជាមួយការងារហើយយើងមក relax stress ចាមើលជាមួយធម្មជាតិយើងថាអូយស្រស់ស្រាយបងប្អូនដូចថាយើងមានធម៌ពលសម្រាប់យើងទៅវិញប្រឹងធ្វើការងារទៀតចឹងណាសាច់គោតកួនបោះអ៊ីធីដាញ៉ាំនៅផ្ទះអត់ឆ្ងាញ់ទេបងប្អូនតតែមកញ៉ាំនៅកន្លែងទឹកធ្លាក់ជាបើថាជាតិតែម្ដងចាយើងអង្គុយញ៉ាំស្ដាប់ទឹកធ្លាក់ទឹកហូរអញ្ចឹងណាបងប្អូននិយាយថាអូយ fresh មិននិយាយតែម្ដងហើយកន្លែងទឹកធ្លាក់នេះបងប្អូនមាននៅកន្លែងណាឆ្ងាយគឺនៅខាងប្រៃនប់យើងនៅបងប្អូនយើងមកពីកំពង់សោមគឺនៅខាងឆ្វេងដៃឥឡូវផ្លូវគេធ្វើចាក់ឲ្យបៃតងថ្មីយកបងប្អូនមើលតាម Google Map ក៏បានដែរគាត់ថាបងប្អូនត្រូវបត់តាមផ្លូវដែលមានចាក់បេតុងហើយចឹងមកបងប្អូនគឺថាផ្លឹងស្អាតតែម្ដងទៅដល់កន្លែងទឹកធ្លាក់ហ្នឹងហ្មងបងប្អូនហើយទៅសភាសងខាងផ្លូវគឺថាស្អាតមែនទែនខែនៅឡើងខៀវសង្ងាបើយើងមកពីម្ពិញគឺនៅខាងស្ដាំដៃផ្លូវបេតុងថ្មីហ្នឹងបងប្អូនចានិយាយទៅម្ដងអូយស្រស់ស្រាយទៅជាក់ចិត្តហ្មងបងប្អូនអូយនិយាយថាទឹកឡើងខៀវហើយទឹកហូរមកល្មមនៅកន្លែងនេះកន្លែងគេហៅដុំថ្មពីរដុំនៅខាងលើចាទឹកកន្លែងហ្នឹងគឺមានអាងទឹកធំហើយទឹកឡើងខៀវឡើងថ្លាតែម្ដងបងប្អូនយើងចង់ហែលេងនៅនឹងក៏បានឬមកក៏ទៅកន្លែងទឹកធ្លាក់ខាងនោះក៏បានដែរប៉ុន្តែខ្ញុំឃើញកន្លែងទឹកធ្លាក់នេះខ្ញុំស្រឡាញ់ទឹកធ្លាក់ជាងអញ្ចឹងក៏ខ្ញុំនាំគ្នាមកកន្លែងទឹកធ្លាក់ទៅម្ដងភ្លាមគាត់ថាចាប់ផ្ដើមរើរៀបចំឲ្យបានបងប្អូននិយាយទៅមកតែ3នាក់ទេវិជាក៏នៅចាំផ្ទះចាខ្ញុំឆ្លៀតមកកំពង់សោមក៏ឆ្លៀតនាំគ្នាដើរលេងទៅចាប់ការងារទៅឆ្លៀតដើរលេងលំហែខួរក្បាលអញ្ចឹងណាបងប្អូនកំពុងរៀបចំហើយ
នេះមកហូបឲ្យយកមកចាបោះតង់អីមកកាប់ភ្លើងក៏អីលើបងប្អូននេះគឺមានកាប់ភ្លើងស្រាប់ឲ្យអស់យើងរើសតែកន្លែងចេះមកនេះចាងាត់ទេមកកាប់ភ្លើងមកបានណាប៉ាប៉ា I love you ឥឡូវខ្ញុំចាប់ផ្ដើមកាត់ភ្លើងកាត់អីព្រោះខ្ញុំមកដល់ពេលថ្ងៃដែរអញ្ចឹងហៅបាយដែរបាយថ្ងៃត្រង់នៅនឹងហ្មងទៅចានេះពីអ្នកកំពើឃើញម៉ាក់ចេះជួយណាបងប្អូនឲ្យឃើញការងារហើយនេះ view វាថាអូស្រស់ស្អាតណាបងប្អូនយើងដាក់ទុកមកយើងថាយើងអង្គុយញ៉ាំ relax អញ្ចឹងណាអាំងសាច់អីញ៉ាំជុំគ្នាអញ្ចឹងទៅហើយខ្ញុំចាប់ផ្ដើមចិត្តតកួនសក់តកួននឹងទៅព្រោះខ្ញុំទិញយកមកសក់ខ្លួនឯងហើយបើសាច់វិញគឺខ្ញុំមានសាច់ស្រួយហើយជាមួយនឹងសាច់ច្រឡករៀងផុយដែរខ្ញុំចូលចិត្តសាច់ស្រួយនេះបងប្អូនយើងយកមកឆុងមីក៏ឆ្ងាញ់ដែរណាបងប្អូនមកពុះមកអត់ស្វិតទេឆ្ងាញ់យើងហាន់ស្អាតស្ដើងមកទុកយើងធ្វើសាច់គោតកួនតែសាច់គោតកួនខ្ញុំមកថ្ងៃនេះបងប្អូនណាខ្ញុំអត់បានដាក់ជាមួយនឹងគ្រឿងមកទេហើយណាមួយក៏ខ្ញុំអត់សូវជឿចិត្តហិលអញ្ចឹងទៅក៏ខ្ញុំមានបានបុកខ្ទឹមបុកប្រទេសដែរចាហើយពូណាក់ក៏ជឿចិត្តបែបលក្ខណៈញ៉ាំរៀងសាបខ្ញុំជ្រលក់ជាមួយទឹកបងប្អូនជឿចិត្តហិលអញ្ចឹងខ្ញុំបុកខ្ទឹមបុកម្ទេសហើយខ្ញុំប្រឡាក់គ្រឿងទៀតបងប្អូនណាក៏ជាតិឆ្ងាញ់ដែរចាហើយសាច់ច្រឡក់របស់ខ្ញុំហាន់ស្ដើងនេះទៅផុយល្អបងប្អូនពេលដែលយើងដាក់ចូលក្នុងខ្ទះទៅចាឆ្ងាញ់មានជាតិមកចាស់ទេញ៉ាំហើយអូនេះបើយើងលក់កូនឡើងក្នុងតែក្រាក់ហ្នឹងល្ងយបងអូមិនតែបើខាងលក់កូនឡើងក្នុងចាលក្ខណៈថាយើងមកកូនឡើងក្នុងនៅក្នុងជ្រួយចឹងណាដាក់មកនេះជាតិរបស់គេយាយបងប្អូនណាថាសាច់គោតកួនមកប៉ុណ្ណាបានតាមញ៉ាំនៅម្ដុំទឹកជ្រោះចេះទេបងប្អូនសាហាវបងប្អូនចាហើយជាមួយនឹងជីក្រាំងគោឡើងភ្នំដល់សែងជីខ្ជូលបីធីតានិយាយទៅបានមិនខ្ជិលខ្ជូលបែបអ៊ីធីតាបងប្អូនចាក្រាំងគោឡើងភ្នំគេណាអូជាតិតែម្ដងនេះចានេះក្រាំងរបស់យើងខ្ជូលស្អាតទៅណានេះខ្ជូលខាងក្រោមអូយជាតិតែម្ដងក្តីសុខរបស់គ្រួសារអ៊ីធីតាមានតែប៉ុណ្្នឹងបងប្អូនសាមញ្ញលក្ខណៈថាយើងដើរលេងហើយយើងញ៉ាំសាច់អាំងធ្វើម្ហូបញ៉ាំជុំគ្រួសារចាបន្ទាប់ពីយើងធ្វើការងារងើយហត់ជាមួយការងារហើយយើងមក relax stress ចាមើលជាមួយធម្មជាតិយើងមកថាអូយស្រស់ស្រាយហ្មងបងប្អូនដូចថាយើងមានធម៌ពលសម្រាប់យើងទៅវិញប្រឹងធ្វើការងារទៀតចឹងណា